មៀងអើយមៀងទឹកដបមៀងពពកើតមកចាសូមសួស្ដីមកកាន់កម្មវិធីមរតកវប្បធម៌ខ្មែរពានរង្វាន់សម្តេចអគ្គមហាសេនាបតីដេជួនសែននិងលោកជំទាវកតិព្រឹទ្ធបណ្ឌិតមុនរនីហ៊ុនសែនជាបន្តទៀតដែលវគ្គមុនគឺលោកអ្នកបានជួបនៅបេក្ខជននៅបេក្ខនារីដែលគាត់ប្រឡងឥឡូវនេះសូមបង្វែរអារម្មណ៍អស់លោកលោកស្រីនិងកញ្ញាមកជួបនៅទស្សនីយភាពវិញម្ដងបាទសម្រាប់សប្តាហ៍នេះពីកម្មវិធីនឹងបង្ហាញនៅទស្សនីយភាពសិល្បៈគឺទស្សនីយភាពល្ខោនបាសាក់ឈុតសង្គ្រាមបង្ក្រាបប្រពួកអសុរមាដកស្រង់ចេញពីរឿងព្រះស៊ីសុវណ្ណច័ន្ទសង្វាដឹកនាំការសម្ដែងដោយលោកអ៊ុលសំអាងប្រធានក្រុមល្ខោនបាសាក់អ៊ុលសំអាងអរិយធម៌ខ្មែរក្រុងភ្នំពេញបាទសូមរីករាយទស្សនាដូចតទៅHang, hang, hang.
ាចាក្រុងរាជបរិយប្រជាប្រស្រីតែងតែកោខ្លាចព្រោះយើងមានរិទ្ធហើយមាននំាច់នៅណាមិនខ្លាចរិទ្ធិយថាកាយនេះឃ្លានណាស់ព្រោះមិនបានឆៃបានចាក់ចាល់បរិយស្រីរកហាហោះកាត់វារីឆោងតែបងបតាព្រោះជាគ្មានសត្វណាអត់ទៅជួបមនុស្សាឆៃទៅហាទាំងអស់អូសម្លាញ់តែសម្លាញ់យើហេអូសម្លាញ់អាមិនហេសម្លាញ់យ៉ាងម៉េចសម្លាញ់អីយើកតាតាដែលយើងចេះចប់អស់មុនវិជ្ជាចាទូយត្រាបើទូលព្រះនគរវិញសម្លាញ់អូប៉ុន្មានសម្លាញ់ឯអាយយើងក៏ដូចឆ្នាំដែរយើងគិតលាសម្លាញ់ចូលនគរកាត់តាសិលាគឺនគរយើងណាសម្លាញ់អាអាអាយើងក៏ដូចដែរសម្លាញ់ស្ដេចជាងក្រៅទូអឺលាសម្លាញ់អូនឃើញទីព្រៃប្រឹក្សានេតាវោជ្រោះជ្រងចលងដងព្រៃទាំងឡាយអូព្រៃប្រឹក្សានេតាវោទីនេះហើយជាទីព្រៃប្រុកចារីល្អណាស់អូនឃើញទីបាសាបាស៊ីប្រភីមកេលអូជាគុនពីអូនហើយបាត់បាត់នឹងជាស្វាមីស្ដេចតបចំធម្មជាតិប្រឹក្សាសម្រាប់អាយុជីវិតយើងលោកតាបានស្មានហើយនឹងបងណែណែឲ្យបានថ្លៃថ្លានឹកដល់លោកតាជាពុនពេកលោកតានៅតែអង្គឯងលោកបានបង្ហាត់សពបង្ហាត់គ្រប់នៅវិតមុនអគមគាថាវិជាត្រៃភូមិត្រៃវេតត្រៃយុទ្ធនិងត្រៃតាទាំងឡាយជាការប្រសាណាស់អោះចិនស្មាអូនប្របាហេតុអ្វីបានជាមានអូអាប់យ៉ាងនេះមើលចុះមិនទៅមានបងបងបានហើយតែអូប្រែខ្លួនទេHey! Hey! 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 Hey
ត់អើយបានជាមានចាំចោលជីវិតបបបបទៅវិញសេរបស់ជើងនៅក្នុងទីព្រៃប្រឹក្សានេតាវននេះណាអត់ចាំហើយសេរបស់ព្រះអង្គនោះបាព្រះអង្គប្រមស្នាខ្ញុំម្ចាស់ខ្ញុំម្ចា
ដំណឹងនៃអគ្គមហាសេនយើងបានមែនទេប្រពោខ្ញុំម្ចាស់តើខ្ញុំធ្វើយ៉ាងណាទៅហើយចောင်းខ្ញុំព្រមស្រឡាញ់នាងចောင်းណែខ្ញុំព្រមស្រឡាញ់នាងណាអូយស្រឡាញ់ខ្ញុំម្ចាស់ហើយអូយថាអូយអាយ៉ាក្រអប់ម៉ែឥឡូវយើងអត់កម្លាំងណាគាត់ថាសម្រាប់នៅទីនេះសិនចាំមានកម្លាំងធ្វើដំណើរទៅមុខទៀតអត់កម្លាំងផងអាសម្រាប់ទៅណាទុំតើມັນបានទេខ្ញុំមិនអាចនៅទីនេះបានទេខ្ញុំទៅតាមមហាសឹកខ្ញុំហើយចន្ទឡោតជួយបំចាំបងHey!
ចន្ទស្វាប្រជាក្រមៀមកចាអ្នកចាប់យើងមកយ៉ាងនេះព្រះនាងចន្ទស្វាវាស្ដាប់យើងឲ្យបាត់ច្បាស់តើនាងព្រមយកយើងធ្វើជាស្វាមីឬមិនព្រមបានណាស់ឡាញ់មកគឺណាស់អាចាំទៅណាអត់ទៅសាញ់តអូណាយាកូនសំឡីមិនអាចទៅមិនអាចឆាប់ទៅអូណាយាលោកអូមបាទូតោអូណាយាត្រង់ណាកោដោសំលីអូនីលស្រីអូណាយដូចមកប៉ាទូអត់ត្រមមិនបានអូណាយាបងចង់ស្នេហាបងអូនមេតាyeah
ាន់ចិត្តស្វាយើងមិនលឹកសមថាលូសាលូចានេះបែកជាតិលើមធំពីវិញចង់ប្រចាំងជាមួយស្ដេចក្រុងមីយើងទៅលេសោះបាទយើងក៏ចង់ណេថាឯងមានវិជ្ជាយុទ្ធសាស្ត្រប៉ុណ្ណាចូលមកចុះអ្នកអាយ៉ាក់ទូរយោមោះរបស់ឯងសាហាវព្រៃផ្សៃណាទង្វើដែលស្មុគគ្រោះបាយបានដាបង្កអុកលុកដល់មហានគរដតីឲ្យគេរឹងខ្លោចផ្សាដូច្នេះស៊ីសវណ្ណយើងនឹងប្រយុទ្ធតតាំងអាសម្រាប់ឯងឆ្វាយតាព្រៃហើយវិញអត់ចូលមកចុះស្អីខែស្ដាប់ផងប្រសើរម៉ែតែត្រង់ប្រយ័ត្នប្រកាយណាមិននឹកស្មានថាស៊ីសុវណ្ណគ្រាន់តែជាមនុស្សតាតើធ្វើយ៉ាងម៉េចទៅចាប់ជាជាខ្លាំងពូកែលក្ខណៈនេះបាទយើងនឹងប្រើមុនវិជ្ជាថាស្រែងសូហៅសម្លាញ់មហាយៈយើងទាំងពីរអស់មកជួយយើងចូលរំលឹកដល់តម្លាច់ពីគ្រូអូនលឹកដំបងគីកណាទូមឲ្យមាយៈគេនេះនឹងស្ដេចមកជួយទុបព្រះបង្គប់លុយគេបាទហ៊ុយអូតម្លាញ់មារីកាអីអាតម្លាញ់អាតម្លាញ់ទៀតពីអោអាយមានអាមនុស្សតាត្រាច់យ៉ាមកលៀនពៀនទឹកដីរបស់យើងចូលឯងសម្លាប់វាមិនខ្វល់ទេត្រាច់ណែប្រជើក្រុមមេទុរយោយ៉ាម៉េចនេះមិនមែនរឿងរបស់ព្រះអង្គទេហើយចង់សុខសានត្រានោះឲ្យឆ្ងាញ់ទៅយ៉ាហេតុនេះស្មែយោប្រសើរមកហេតុអីនេះតើអត់ខ្ញុំមិនចង់ទុំប្រកាសខ្ញុំមិនចង់បាននេះទៅវិញទេអាមៀងទៅឲ្យបានតម្លាភាពតាមតម្លាភាពយើងមិនឆ្លាញ់នាងតិចដាច់ខាតឆាប់ខោឆាទៅបើមិនឆ្លាញ់ទេនោះយើងមិនអត់អារម្មណ៍ទេគេកកាមយើងអានហើយស្អីអូនគេមានច្រើនណាស់ណាស់ចូលមកព្រៀបអបងអរគុណជំរាបសួរបងប្រុសបងស្រីចាឃើញថាដោយសារតែពេលវេលារបស់យើងខ្លីតាមពិតសាច់រឿងនៅមានបន្តបន្តទៀតនេះខ្ញុំនឹងគឺចង់តាមដានទស្សនាបន្តណាចាហើយសម្រាប់បងប្អូនត្រូវការក្រុមពួកគាត់ទៅសម្ដែងជូនអីគឺថាអាចជើញពួកគាត់ទៅសម្ដែងជូនបានបាទគឺក្រុមល្ខោនបាសាក់អូសំអាងបាទអាចអញ្ជើញពួកគាត់ទៅសម្ដែងជូនបងប្អូនប្រជាជនខ្មែរយើងនៅតាមបណ្ដាខេត្តស្រុកគុំឃុំអីផ្សេងផ្សេងបងប្អូនប្រជាជនកម្ពុជាយើងគាត់ចូលចិត្តទស្សនានៅល្ខោនបាសាក់នៃការសម្ដែងរបស់ពួកគាត់ហើយសង្ឃឹមថាបងប្អូនប្រជាជនកម្ពុជារបស់យើងនឹងជួយគាំទ្រនៅការសម្ដែងរបស់ពួកគាត់បាទចាចាអរគុណច្រើនចាសូមលំអរគុណចាដល់បងប្រុសបងស្រីចារួមជាមួយនឹងបងប្រុសដែលនៅខាងក្រោយអើតួយកបាញ់មិញហ្នឹងចាសូមតាមអរគុណដែលបានចូលរួមសម្ដែងនៅក្នុងកម្មវិធីចាសង្ឃឹមថាជួបគ្នានៅក្នុងឱកាសក្រោយទៀតចាជូនពរសំណាងល្អដល់អ្នកគ្នាចាអរគុណច្រើនជម្រាបលាបងអរគុណអរគុណ
កញ្ញារតចាប់អារម្មណ៍តួដែលសម្ដែងហើយអត់ស្គាល់កញ្ញារតដឹងតែតួអីគេដែរតួយកហ្នឹងបាទគូមុខដល់លេងស្គាល់ហើយគូមុខដល់ពេលយើងទៅក្រោយវិញឃើញគាត់លុបមុខចេញអស់សួរគាត់បងតួអីដែរតួយកមកហ្នឹងបាទអរគុណវគ្គក្រោយយើងធ្វើការប្រឡងប្រជែងជាបន្តគណៈពេលនេះសូមពាក្យអនុញ្ញាតសម្រាប់ reflect សិនសូមបងប្អូនការទេសនារបស់លោកកុសិញកញ្ញាមកជួបនៅវត្តមានតារាកិត្តិយសរបស់យើងវិញម្ដងចាដែលជួបជាមួយនឹងអ្នកនាងលៀបសំភ័រចាដែលគាត់នឹងបកស្រាយនៅចម្រៀងបាសាក់ដែលមានចំណងជើងថាលោមស្មើបាទជាបន្តគឺលោកអល់សំអាង